ប្រាសាទបុរាណរបស់បៃអមានសារៈសំខាន់ទាំងពេលសង់និងការជួសជុលប្រាសាថបុរាណ រាប់ពាន់ឆ្នាំមកហើយការសាងសង់ប្រាសាទបុរាណរបស់ដូនតាខ្មែរគឺស្ថាបត្យករបានយកដុំថ្មធំៗឬដុំឥដ្ឋមកផ្គុំគ្នាបង្កើតបានជាប្រាង្គប្រាសាទបុរាណដ៏អស្ចារ្យ ប៉ុន្តែវាក៏ជាអកំបាំងដែលកប់ជ្រៅបំផុតនៅក្នុងនោះដោយមនុស្សជាច្រើនមិនបានដឹងទេថាតើមានសារធាតុអ្វីបានជាធ្វើឲ្យប្រាសាទបុរាណទាំងនោះមានភាពជាប់មាំបានយូរអង្វែងយ៉ាងដូចនេះនៅក្នុងការកសាងប្រាសាទដែលធ្វើឡើងពីឥដ្ឋទាំងនោះកំបោរបៃអមានតួនាទីសំខាន់ណាស់ក្នុងការផ្សារភ្ជាប់ស្នាមដំណស្នាមប្រេះ របស់ដុំឥដ្ឋទាំងឡាយឲ្យស្អិតជាប់គ្នាដើម្បីជួយការពារការជ្រាបទឹកហើយប្រែคล้ายឲ្យទៅជាភាពរឹងមាំរបស់ប្រាសាទបុរាណជាពិសេសប្រាសាទដែលសាងសង់អំពីឥដ្ឋឲ្យជាប់មាំបានយូរអង្វែងផងការសិក្សាស្រាវជ្រាវបានបង្ហាញថាកាលពីសម័យបុរាណរាល់ការសាងសង់របស់បុព្វបុរសខ្មែរគឺមិនមានស៊ីម៉ងត៍ដើម្បីតភ្ជាប់ឲ្យស្អិតរឹងមាំដូចសម័យថ្មីនេះទេ ដូនតាខ្មែរបានចេះចាំរូបមន្តធ្វើកំបោរបៃអដ៏ពិសេសសម្រាប់យកមកបិទភ្ជាប់នៅតាមសំណង់បុរាណនានាដែលមានគុណភាពយូរអង្វែងហើយបន្សល់ទុករហូតដល់កូនចៅជំនាន់ក្រោយបច្ចុប្បន្ននេះការជួសជុលប្រាសាទបុរាណដែលធ្វើពីឥដ្ឋឡើងវិញក៏នៅតែត្រូវការកំបោរបៃអជាចាំបាច់ហើយកូនខ្មែរជំនាន់នេះ ក៏នៅតែមានអ្នកចេះការផ្សំសារធាតុផ្សេងៗធ្វើជាកំបោរបៃអដើម្បីបន្តវេនពីបុព្វបុរសខ្មែរចំនួនមុនដែរអ្នកស្រីសៀងម៉ាលីណែនអាយុ31ឆ្នាំជាអ្នកភូមិអោឡោកស្រុកប្រាសាទបាគងគឺជាអ្នកជំនាញម្នាក់ក្នុងចំណោមស្រីៗជាច្រើនទៀតក្នុងក្រុមរបស់គាត់ដែលចេះជំនាញធ្វើនិងលាយបៃអនេះអ្នកស្រីបានឲ្យដឹងថា ម៉ាយខ្ញុំប្រាប់ថាដូនតាខ្ញុំតាខ្ញុំក៏ធ្លាប់ធ្វើការមួយប្រាំងការពីមុនចាជួចជួបប្រាសាទជាមួយប្រាំងយានមុនទៅខ្ញុំចាំមានអារម្មណ៍ថាស្រឡាញ់ប្រាសាទរហូតទៅគឺចាំមិនថាចរិតដូចតាតាធ្លាប់ធ្វើការនៅជាមួយប្រាំងវាសម័យមុននេះជីតារបស់គាត់បានចេះរូបមន្តបុរាណដែលផ្សំកំបោរបៃអដើម្បីជួសជុលប្រាសាទឥដ្ឋនានា ក្រោយមកឪពុករបស់គាត់ក៏បានចេះរូបមន្តផ្សំសារធាតុធ្វើជាកំបោរបៃអនេះដែរអ្នកស្រីម៉ាលីណែតបានបញ្ជាក់ទៀតថាចាប់តាំងពីគាត់ធំពេញវ័យគឺឪពុករបស់គាត់បង្រៀនឲ្យគាត់ចេះអំពីសារធាតុដែលផ្សំធ្វើកំបោរបៃអនេះផងដែរលុះដល់គាត់ធំពេញវ័យដែលត្រូវស្វែងរកការងារធ្វើគាត់ក៏ចាប់អារម្មណ៍នឹងការជួសជុលប្រាសាទ ហើយក៏បានចូលបម្រើការងារជាមួយអាញាធរជាតិអប្សរានៅក្នុងពេលធ្វើការជាមួយអាញាធរអប្សរានេះអ្នកស្រីម៉ាលីណែតក៏បានរៀនជំនាញផ្សំសារធាតុធ្វើជាកំបោរបៃអនេះពីក្រុមអ្នកជំនាញរបស់អាញាធរអប្សរាបន្ថែមធ្វើឲ្យសមត្ថភាពរបស់គាត់កាន់តែមានមូលដ្ឋានច្បាស់លាស់ អ្នកស្រីម៉ាលីណែតមានប្រសាសន៍ថាកំបោរបៃអពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការជួសជុលប្រាសាទបុរាណធ្វើពីឥដ្ឋបៃអអាចជួយបំពេញនៅស្នាមប្រេះពង្រីបមុខដំណក់ឥដ្ឋតភ្ជាប់ឥដ្ឋឲ្យមាននិរន្តរភាពបានយូរអ្នកស្រីម៉ាលីណែតឲ្យដឹងទៀតថាគាត់បានចូលបម្រើការងារជាអ្នកជួសជុលប្រាសាទបុរាណរយៈពេល20ឆ្នាំមកហើយដោយអ្នកស្រីបង្ហាញចំណាប់អារម្មណ៍ថា គាត់ស្រឡាញ់ជំនាញផ្សំសារធាតុនិងលេខបៃអតាមរូបមន្តបុរាណខ្មែរនេះខ្លាំងណាស់ហើយគាត់ចង់បន្តបង្រៀនជំនាញនេះទៅឲ្យកូនខ្មែរជំនាន់ក្រោយដើម្បីកុំឲ្យបាត់បង់កេរដំណែលដ៏វិសេសមួយនេះសារធាតុសំខាន់ដែលអាចជួបមកផ្សំធ្វើជាបៃអបានបច្ចុប្បន្ននេះគឺងាយរកបំផុតនៅតាមផ្ទះឬនៅជុំវិញកន្លែងដែលប្រជាពលរដ្ឋខ្មែរកំពុងរស់នៅ សារធាតុផ្សំសំខាន់ៗទាំងនោះមានដូចជាកំបោរធ្វើពីសំបកលៀសកំបោរសំបកខ្យងកំទេចឥដ្ឋដែកខ្សាច់ស្ករត្នោតខ្ជុំនិងកៅស្បែកគោជាដើម
សូមអរគុណសម្រាប់ការតាមដាន Cambodia Flash News